中堅，面臨着何事形勢要不變，價值與路線，理論與實踐，在每段過程裏亦好好發展。我和你如樹根攀枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我們記住昨日失的臉。黑屏裏和你作中堅，面臨着何事形勢要不變，價值與路線，理論與實踐，在每段過程裏亦好好發展。我和你如樹根攀枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我們歲月裏亦得到加冕。 Today's topic, how to draft a pleading. Here's some guidelines. First, know the issues and facts. Now this means you have to conduct as much of an informal discovery as possible before filing suit. If the action involves personal injury, you must obtain medical records. And be sure to comply with the Health Insurance Probability and Accountability Act privacy standards. Now we must identify the plaintiff in the first place because as a general rule, an action must be brought by and in the name of the real party in question. Now, កុំរំបើគាត់មិនទាន់ទេចាំខ្ញុំកូពីអើ អរគុណ ability and control action brought to enforce it. រៀនមុខវិជ្ជាស្នាមបណ្ដឹងរួចហើយស្មើនឹងបានពីមុខវិជ្ជារៀនថែមពីមុខវិជ្ជាទៀតក៏ចប់ហើយយេស តែខ្ញុំទើបតែបានមកវគ្គឲ្យត្រូវបើសងទៀត ចិត្តគ្រប់កំណត់ចាំបរៀនបើសងប្រកាសជាតន់ គិតមើលតែពួកយើងប្រហែលជាបានធ្វើមេធាវីព្រមគ្នាហើយ យេត្រូវហើយ ព្រមលិខិតកំណត់ស្នេហ៍ DVD មង្គលការ Holly ឲ្យគេធ្វើអីឈួតតែដែរ ជាអ្វីទៅ អ្នកទទួលថតមិនដឹងរឿងជាមួយយើងកាត់តរួចក៏ផ្ញើមកឲ្យចង់ឲ្យ Holly មកយកទៅខ្លួនឯង ត្រូវហើយតែនាងនៅចិត្តគ្នាយកទៅឲ្យផង ឲ្យហូលីពិតមែននេះ សួស្តីការិយាល័យមេធាវីលីនមានឯកសារឲ្យមេធាវីលីវ3ឈុំ ចាចាំមកផ្លែន អរគុណ អ្នកនាងយកមកខុសកន្លែងហើយនេះមិនមែនរឿងក្តីមេធាវីលីវទេ ហេ Holly ធ្វើអីនោះរត់ប៉ុណ្ណឹង អត់ទេត្រូវទៅការិយាល័យលោកលូមុនម៉ោង 5 តែខ្ញុំបាជាទៅការិយាល័យលោកលីវវិញ មេធាវីលូកមែនទេអូខ្ញុំធ្លាប់ទៅនៅសល់10នាទីខ្ញុំទៅយកអស់ មិនបានទេ មិនដេចទេខ្ញុំជា Superman បាយបាយ មានអ្វីមែនទេលោក សូមទោសការិយាល័យមេធាវីលីនសិនមកគឺផ្ញើឯកសារឲ្យមេធាវីលូជីមីង អូខេអរគុណ ខ្ញុំបើកឲ្យ សួស្តី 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 ខ្ញុំទិញអាហារនៅភេសជ្ជៈមកហើយ អរគុណ នាំគ្នាមើលហើយ នៅទេកំពុងរងចាំលើ អង្គុយតែ វ៉ាវរៀបចំនៅទីនេះល្អណាស់ខ្ញុំថាខាងក្រៅតុបតែងដោយកុលាបសហើយខាងមុខតាំងរូបគូធំធំហើយ នៅ នៅ ពេលនេះការហូលីមិនមែនការនាងទេគ្មានអ្នកណាចង់ដឹងយោបល់នាងទេអូខេទីនេះខ្យល់អាកាសល្អបើតាំងរូបខ្ញុំនៅត្រង់នេះពិតជាល្អ បើឃើញរូបនាងខ្ញុំថាភ្ញាក់រត់ជន់ជើងគ្នាមិនខាន មិនមានតែហួរ ជាងនេះ ឆ្លក់វង្វេងខ្លួនឯង ហេមិនតាន់ដល់វេនលើគេឲ្យហែទឹកដែរទេ គាត់ចង់ហៅបានតែ ហេនោះដល់វេនលោកហើយ រាជបុត្រព្យ៉ាណូ ហ
គ្រាន់តែសារ អូលេងឲ្យតែម្នាក់ស្ដាប់ ខាងក្រោយមនុស្សច្រើនណាស់ជីសិន មែនហើយ នាងមកធ្វើស្អី មកជូនពរលោកនឹងណា ស្ទីឌីយោនេះឈួតមែនតើខ្ញុំយកវីដេអូឲ្យកាត់តតែយកម្នាក់នេះមកធ្វើអីក៏មិនដឹង មកតិចទេអរគុណគ្រប់គ្នាដែលផ្ដល់កិត្តិយសមកចូលរួមមង្គលការរបស់ខ្ញុំនេះមិនមែនជាពាក្យសន្យាស្រួលប៉ុន្តែមួយជីវិតនេះខ្ញុំមិនចង់ឲ្យរៀបការឲ្យត្រូវស្ដាយក្រោយ អាឡូហូលី អាឡូ Quinton ល្ងាចមិញអរគុណណាស់ មិនអីទេមិនតន់ចេញពីធ្វើការទេ នៅទេត្រូវមើលឯកសារច្រើនទៀតសរសេរសម្បត្តិទៀតយប់នេះប្រហែលជាយប់ជ្រៅ ប្រហែលយប់ជ្រៅហើយ ខ្ញុំនៅក្រុមហ៊ុនម្នាក់ឯងខាងនោះក៏ស្ងាត់ដែររវល់មែនទេ មែនហើយយកការងារមកធ្វើនៅផ្ទះ ប៉ុណ្ណឹងចាស់ឈប់រំខានហើយខ្ញុំធ្វើការហើយបាយបាយ បាយហូលីត្រូវធ្វើការដល់យប់មិនបានហូបបាយរំលែកស៊ូស៊ីបន្តិចហើយនាងយកទៅឲ្យគេទៅ ល្អណាស់ ហូលីនៅឯណាហូលីអូហេតុអីតែងខ្លួនបែបនេះ មែនហើយ ខ្ញុំទេដែលត្រូវស៊ូសម្ពុតខ្លីចំហទ្រូងបង្ហាញស្មាប្រងនាំគ្នាទៅណានាងស្រែពេកហើយ មែនហើយ តែងខ្លួនស្អាតយ៉ាងនេះប្រងនាំគ្នាទៅណា ថ្ងៃនេះគឺជាថ្ងៃពិសេសប្រចាំឆ្នាំ ថ្ងៃគ្រីស្មាស់ហើយខ្ញុំរវល់ពេកឡើងភ្លេចអស់ទៅហើយ មិនអីទេពេលនេះចាំបានហើយតោះយើង មិនបានទេការងារនៅសល់ច្រើនណាស់ចាំទៅហូបបាយថ្ងៃក្រោយប៉ះបើឲ្យ មិនបានទេវាមិនសប្បាយ មែនហើយខ្ញុំយកខោអាវមកដូរឲ្យហើយខ្ញុំមិនតែងខ្លួនសិចស៊ីបែបនេះដើម្បីនាងទៀតទេ មែនហើយ មួយឆ្នាំម្ដងទៅដូរខោអាវទៅមិនល្អ អូខេ go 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 3ម៉ោងត្រូវចាំ3ម៉ោងហ្នឹងប្រហែលដងទៀតទៅ ព្រីធានី3ម៉ោង ហូលីក៏3ម៉ោងដែរ សំណាងឲ្យដែលហួស3នាទី មិនក៏ឯងដឹង ស្មានក៏មិនបានដែរចុះជីសេល ជាសិលយ៉ាងម៉េច មិនព្រមទទួលមែនទេបានបើមានអ្វីកុំឲ្យខ្ញុំជួយណា កុំឲ្យឆាប់សម្រាប់ចិត្តពេកជប់លៀងយប់នេះមានមេធាវីមានពេទ្យមានអ្នកពិសោធន៍មានវិស្វករផងមានគោលដៅហើយនៅ ណែខ្ញុំគ្រាន់តែមកកំដរហូលីមិនគិតមកចាយចង់ស្រីទេ ដឹងហើយឯងមានទេពតាកំបិតគួនអ៊ូរួយហើយ ពិតមែនហើយឯងក៏មានផ្កាយមកខាងមួយណា មួយទៀតណា អូផ្លាត់មាត់ហើយហ៎មុននេះមិនទទួលស្គាល់ផ្កាយមួយទៀតគឺហូលីនឹងណា ណាកុំនិយាយព្រាបដែរឯងនៅចាំអី ចាំមនុស្សគ្រប់ចំនួនហើយចាំចេញដំណើរ បានខ្ញុំជិះបានតែ5នាក់ទេឲ្យជិះយ៉ាងម៉េច6នាក់នោះរកវិធីខ្លួនឯងទៅ ឈរយូរហើយមិនក៏មិនព្រមប្រាប់ តាក់ស៊ីមកហើយឆាប់ទៅបន្តិចទៅតែជិតជួបគ្នា ចង់នាំទៅណាដល់ហើយណែ ប្រុងប្រៀបហើយណែ លឿនឡើង ថែន មនុស្សច្រើនណាស់មានអ្វីមែនទេគេនេះហើយស្រីឈ្គួននឹងផាត់ធីនេះសម្រាប់ចេញ និយាយអីព្រមព្រៀងទាំងអស់គ្នាតើត្រូវទេ តោះទៅរកភេសជ្ជៈទៅ អូខេ អូខេអរគុណ អូខេបើកភ្នែកឲ្យធំណា ណែបើមានប្រុសមិនសុភាពមកចាយចង់ស្រែកឲ្យលឺទៅណាខ្ញុំជាមួយនៅលីនខុនមកជួយ មួយរយៈនេះធ្វើការច្រើនមុខខ្ញុំស្លក់ខ្លាំងណាស់ អ្នកណាថាស្អាតសឹងអី មិនមែនទេស្រីទីនេះស៊ូនាងមិនបានទេស៊ូពួកនាងមិនបានទេណា ហេលោកគ្រូបង្រៀនថាសំខាន់ត្រូវរើសឲ្យបានល្អអូខេ
មើលអាគាត់នោះចាថតទើហើយធ្វើឲ្យដើរច្រាញ់ហុកប៉ៅវិចិត្រណាស់មិនដឹងថាដកអីចេញមកទេអាគាត់នោះរត់តែយ៉ាំលោកហាប់ប៉ៅមកខាងមើលមុតសក់ចាស់វែកទៅវែកមកខ្លាចរបួសឬយ៉ាងម៉េច ហេមិនមែនទេខ្ញុំចាំបានក្នុងខត្តប័ណ្ណប្រាប់ថានឹងមានកូនហៃសូកំឡោះសង្ហាមកចូលរួមដែរតែពេលមកដល់មានអារម្មណ៍ថាដូចគ្មានអ្នកណាសង្ហាម្នាក់សោះ កូនហៃសូអី សង្ហាចិត្តល្អស្ពតដូចខ្ញុំនេះហើយ អាំ អូយម្នាក់នេះសង្ហាណាស់ បរិយាកាសល្អណាស់មែនទេតទៅនេះដល់វគ្គបើកភ្លើងឲ្យធ្វើការស្គាល់គ្នាបានហើយពេលវេលាបន្តឲ្យឱកាសជជែកជាមួយអ្នកដែលយើងគិតថាប្រកបដើម្បីឲ្យស្គាល់គ្នាច្បាស់ឡើងអញ្ជើញតាមសប្បាយចុះធ្លាប់ធ្វើមេធាវីធ្លាប់ធ្វើប៉ែតហើយពេលនេះធ្វើអ្វីដែរ នៅលើយន្តហោះ កាប់តែនខូលលេ No Captain Hot អ្នកនាងចូលចិត្តផ្កាទេ ខ្ញុំចូលចិត្តទទួលផ្កា ខ្ញុំចូលចិត្តដាំផ្កា ដាំផ្កាពិបាកណាស់ខ្ញុំមិនចូលចិត្ត មិនពិបាកទេអ្នកនាងធ្លាប់និយាយជាមួយផ្កាទេ មិនដែលទេ ខ្ញុំចូលចិត្តនិយាយជាមួយនឹងដើមឈើវាជាការពិតដំបូងខ្ញុំនិយាយជាមួយនឹងប្រភេទប្រទាលកន្ទុយកពើក្រោយមកក៏និយាយជាមួយនឹងផ្កាមើលទៅដូចជាកុលាបនេះគឺវាប្រាប់ថាវាមិនចូលចិត្តនៅត្រង់នេះវាចង់នៅជាមួយធម្មជាតិ Oh my god លោកចូលចិត្តលេងកីឡាដែរទេ ប្រកបណាស់ដែលចូលចិត្តជាងគេគឺ ski-board ហើយចង់លេងដែរដល់ហើយប៉ុន្តែខ្ញុំមានល្អិតពិបាកនឹងរៀនណាស់មែនទេ កុំឆោតពេកអត់ទេកូនសិស្សខ្ញុំសិតតែទៀបដូចជានាងទាំងអស់ហ្នឹងពួកគេប្រកែកលេងណា វ៉ាវលោកជាមេធាវីអី ហ่าមែនហើយ លោកបានប្រាក់ខែមួយខែប្រហែលដែរលើថាមើលករណីបានរាប់សែនធម្មតាផ្ដល់ពាក្យប្រឹក្សាផ្នែកច្បាប់គិត1ម៉ោងប្រហែលដែរអូរលុយបានច្រើនណាស់បែបនេះត្រូវវិនិយោគបន្តិចហើយឲ្យលុយធ្វើការដើម្បីកាន់តែកើនឡើង អូក៏គួរវិនិយោគដែរ ហើយនេះ អរគុណ មើលទៅអ្នកនាងមិនដូចជាមេធាវីទេ ប៉ិតអីហេតុអី អ្នកនាងសុភាពណាស់ខ្ញុំគិតរូបភាពមិនចេញក្នុងសវនាការនាងសួរសាស័យបែបណាទៅ មេធាវីគ្រប់រូបមានតិចនិចក្នុងសវនកម្មខុសៗគ្នាមិនច្បាច់ត្រូវកាយទេ អ្នកនាងនិយាយត្រូវមនុស្សស្រីកាចវាមិនល្អនោះទេមកចូលកែវ មេធាវីគេអាសាទៅផឹកស្រាក្នុងបារណាស់មែនទេ ជាទូទៅធ្វើការដល់យប់ជ្រៅមិនដូចក្នុងភាពយន្តទេដែលឧស្សាហ៍ទៅផឹកក្នុងក្លឹបក្នុងបារ អូខ្ញុំធ្វើការ IT ភាគច្រើនក៏ធ្វើដល់យប់ជ្រៅដែរ មិនដែលដាច់យប់ទេប៉ុន្តែធ្វើដល់ម៉ោង2ម៉ោង3ជារឿងធម្មតា អូយប់ជ្រៅណាស់អញ្ចឹងចាំខ្ញុំទៅទទួលបានដែរទេ ចា៎ បាយយល់ទាស់ដែរទេបើខ្ញុំបបួលទៅហូបអាហារពេលព្រឹក ហាពេលព្រឹកឯងកុំអីល្អជាង ហេតុអីអញ្ចឹងទៅរកអីផឹកល្អទេ មិនតាន់ជប់ជ្រៅទេតែញ៉ាំសាច់អាំងសិនទៅ កុំអីល្អជាងខ្ញុំចង់ កុំអីល្អជាង សុំទោសផងណា ណែជប់សិនអ្នកនាងទៅវិញមិនឯងគ្រោះថ្ ឡាន នាក់ ចត ណា នៅខាងក្រោមគេហៅឲ្យហើយយកឲ្យ ខ្ញុំ ទៅវិញ សុំ ទៅ ទៅជាមួយមិត្តសិនហើយបាយបាយ បាយ មិនជឿខ្ញុំទៅទេអី ទើបតែស្គាល់គ្នាមិនសមនោះទេ ណាត់đếnពេលណាដែរអេ តែញ៉ាំបង្អែមហាងណាដែរ សុំទោសផងណែនៅណាឆាប់មកជួយគ្នាផងទៅមើល មកហើយណែណា ច្រោះចូលស្ថាគារ អូខ្ញុំឃើញហើយ មិននិយាយដល់ណាហើយ តែញ៉ាំបង្អែម ហើយ មេស៊ី ប្រីថានីហើយ ព្រឹកថានេះ ក្រៃណាត់គ្នាទៅមើលកូនណាឆាប់ទៅទេ បាយ ពាក់ស្
ស្បែកជើងបែបនេះ5រៀមត្រូវប្រជ្រៀតគ្នាប្រគ្រាវទាញមិនខាន យប់ហើយចាំខ្ញុំជូនទៅផ្ទះ ចង់ជូនទៅធ្វើអីគួរឲ្យធន់មិនបាច់ទេ យប់ហើយនាងជាស្រីមានគ្រោះថ្នាក់ខ្លាំងណាស់ ហេអាប្អូនសម័យដែលចាស់ហាត់កំបិតគួនអ៊ីឯងនៅជាចហួយនៅឡើយទេយល់ណៃអូយឯណាទេធីតាឯង ទេវបុត្រនាងនោះ កុំមករវល់ នាងសួរខ្ញុំមុនតើ ឯងចាញ់ត្រូវប៉ៅខ្ញុំ ចាញ់ស្អីទៅ កំង ចា មីគីវនិងកូកាកៅថង ចា ឯងប៉ៅ ប្លន់គ្នាស្រស់ៗតើនេះ ហើយយ៉ាងម៉េចប៉ុណ្ណឹងក៏ប៉ៅមិនបានដែរ ឡប់សតិ ទេឯងនឹងហើយ ស្រីលើ ឯ កើ ងនឹងហើយ អរុនសួស្ដី អរុនសួស្ដី ការរបស់អ្នកណានឹង របស់មេធាវីចិន អ៊ីឡានីចាត់ការឲ្យផង អូខេបាន ប្រិធានីរបស់នាងអរគុណ ហើយព្រីថានីយប់មិញទៅណាជាមួយទេវបុត្រ កុំមករវល់សុំទោសសុំទោសលោកពូខ្ញុំភ្លេចរបស់នៅបន្ទប់ហានសានជជែកជាមួយលោកពូសិនទេ អូខេ ធ្វើម៉េចទៅ សម្បត្តិឡានជីងៗដែលនៅជាមួយលោកគឺបញ្ជាក់ថាលោកជាអ្នកទិញបន្ទប់នេះទោះជាបន្ទប់នេះមិនមែនជាកម្មសិទ្ធិលោកតែលោកអាចចូលទៅបានមិនចាំបាច់បារម្ភនោះទេហើយបាត់ល្មើសធ្វើបាបរាងកាយយើងមិនបានដល់គេទេ គឺយើងត្រូវចាំមើលថាចៅក្រមជឿសម្ដីខាងណា ក្រែងថាចង់និយាយរឿងសម្បត្តិជាមួយលោកតាំងមែនដែរទេមិនក៏មិនលឺនិយាយ សមីឯកសារបាន នាងថាម៉េច ខ្ញុំរកសពកន្លែងហើយមិនឃើញទេ នៅក្នុងសមីសម្បត្តិដែលឡានជីងៗសរសេរឲ្យលោកតាំងបានបញ្ជាក់ថាលោកតាំងជាអ្នកទិញបន្ទប់ដើម្បីនៅជាមួយគេគ្មានច្បាប់ចម្លងតែនាងធ្វើបាត់ច្បាប់ដើមសាកទៅរកមើលម្ដងទៀតមិនអញ្ចឹងត្រូវមាត់លោកតាំងហើយ ឃើញទេ អត់ទេ ប្រិធានីកន្លែងខ្ញុំគ្មានទេស្ងប់អារម្មណ៍ទៅអន្ទះសាក៏ជួយអីមិនបានដែរបានលោកប៉ាដឹងចេះខ្ញុំមិនខានទេខ្ញុំធ្វើឲ្យសមីឯកសារបាត់យ៉ាងម៉េចគិតឲ្យល្អមួយរយៈនេះទៅណាខ្លះតែច្រើនកន្លែងណាស់ ហេតុអីធ្វើរឿងខុសតូចតាចបែបនេះ មកពីកូនការងារច្រើនពេក ធ្វើបាត់ឯកសារឮចេញទៅក្រៅខ្មាស់គេស្លាប់ហើយគិតមើលអ្នកផ្សេងគេមើលមកឯងយ៉ាងម៉េច ខ្ញុំមិនដែលប្រហែសបែបនេះទេ ត្រឹមប្រហែលអញ្ចឹងទើបដឹងថាបែបនេះប៉ះពាល់ដល់រឿងក្តីឯងប្រាប់មកឲ្យប៉ាមើលមុខលោកពូតាំងយ៉ាងម៉េច សុំទោសលោកប៉ា បើសិនជាគេទៅប្តឹងឯងនៅសភាមេធាវីយើងក៏មិនអាចជួយឯងបានដែរ ក
នាងយំព្រោះគិតថាខ្លួនគួរអាណិនគិតថាខ្លួនឯងគួរអាណិនព្រោះខ្លាចចៅក្រមហួរជេរនាងថាខុសកុំយំអីតែខ្ញុំយំមិនមែនព្រោះលោកប៉ាជេរលើកនេះខ្ញុំធ្វើខុសពិនសំនឹងត្រូវគាត់ជេរបើនាងដឹងថាធ្វើខុសមិនរកវិធីកែលោកប៉ាគិតតែពីមុខមាត់ខ្លួនឯងមិនខ្វល់ពីអារម្មណ៍ខ្ញុំទេបងមិនយល់ទេថាមានឪពុកជាចៅក្រមរងសម្ពាធប៉ុណ្ណាមានតែមនុស្សយកទៅប្រៀបធៀបខ្ញុំទៅសួរជាមួយគាត់យ៉ាងម៉េចបាននាងគួរយកពេលយំសោកនេះទៅរកសាមីវិញទៅប្រសើរជាងខ្ញុំចាំមិនបានថាបាត់នៅឯណាទេមិនដឹងថារកឯណាពីបាក់ប៉ុណ្ណាក៏ត្រូវរកនាងត្រូវទទួលខុសត្រូវអ្នកផ្សេងមិនចាំបាច់ត្រូវជួយនាងអរគុណហើយបាយបាយមកដល់ហើយយេត្រូវហើយពួកគេមកដើម្បីចូលបន្ទប់តាំងបានន័យថាអារម្មណ៍មិនល្អមិនចង់ស្ដាប់ជាងនិយាយភ្នែកហើមដែរសង្ស័យតែយំមកខ្ញុំរៀបវិក័យប័ត្រគេតាមថ្ងៃទីនិងពេលវេលាហើយអញ្ចឹងរៀបតាមថ្ងៃទីហើយទេសួរទៅអាឡូសួស្ដីថ្ងៃច័ន្ទខ្ញុំទៅក្រុមហ៊ុនលោកខ្ញុំភ្លេចសមីឯកសារពណ៌ខ្មៅសមីឯកសារខ្មៅមិនដឹងថាពួកលោកបានឃើញដែរទេបានឃើញសមីឯកសារពណ៌ខ្មៅដែលខ្ញុំភ្លេចដែរទេបានឃើញសមីឯកសារពណ៌ខ្មៅទេមិនហើយពណ៌ខ្មៅថ្ងៃច័ន្ទលោកបានឃើញសមីឯកសារពណ៌ខ្មៅដែរទេមែនហើយអាឡូជួយរកអញទៅឃើញសមីឯកសារពណ៌ខ្មៅដែរទេចាអរគុណច្រើនហើយរំខានតែចាអរគុណអរគុណណាខ្ញុំសុំទោសលោកពូលើកនេះខ្ញុំប្រហែលធ្វើបាត់សាមីក្នុងនោះមានសម្បត្តិឡាន់ជីងផងដែរខ្ញុំសុំទោសមានប្រយោជន៍ស្អីទៅយើងប្រើលុយជួលពួកឯងដោះស្រាយបញ្ហាមិនមែនបង្កបញ្ហានោះទេលោកតាំងតាមពិតទៅខ្ញុំជាមួយមេធាវីហួរអានសម្បត្តិហើយពួកយើងអាចធ្វើជាសាក្សីឲ្យបានថាខ្លឹមសារមានអ្វីឯងគិតថាចៅក្រមព្រមជឿទេមេធាវីហួររកឃើញសមៀឯកសារហើយអ្នកបាក់តាក់ស៊ីយកមកឲ្យខ្ញុំទៅវិញហើយសុំទោសហាន់សាន់ធ្វើឲ្យត្រាច់លោកពូជេរជាមួយដែរប៊ីសនឹងធ្វើរឿងក្តីនេះរបត់ពីដៃតាហើយខ្ញុំមានតួនាទីជួយនាងអូខេបទល្មើសធ្វើបាបរាងកាយលំបាកបំផុតបើយើងគ្មានផតតាំងមកបញ្ជាក់ថាលោកពូមិនបានធ្វើបាបឡាន់ជីងប៉ុន្តែឡាន់ជីងគេមានស្លាកស្នាមជាប់លើខ្លួនបើមិនមែនជាលោកពូតើជានរណាវ៉ាវឈ្ងុយដល់ហើយទិញឲ្យខ្ញុំម៉ែអបអរដែលរកឃើញសាមីវិញបញ្ហាគ្រប់យ៉ាងដោះស្រាយបានហើយបានពាក់កណ្ដាលពិបាកត្រង់បាត់ល្មើសធ្វើបាបរាងកាយព្រោះគ្មានផតតាំងបញ្ជាក់បានទើបចង់រកករណីគំរូមើលអូខេបើមានបញ្ហាអីអាចសួរបានប្រកាសណាអ្នកនាងមានទំនាក់ទំនងបែបណាជាមួយតាំងជីសុងចាមិត្តប្រុសនិងមិត្តស្រីមិត្តប្រុសមិត្តស្រីបែបណាប្រាប់ឲ្យច្បាស់បន្តិចទៅ
ខ្ញុំជាប្រពន្ធចុងនិយាយឲ្យច្បាស់ជាងនេះខ្ញុំជាម្នាក់ក្នុងចំណោមប្រពន្ធចុង អ្នកទាំងពីរនៅជាមួយគ្នាមែនទេ តាមអារម្មណ៍គេមានអារម្មណ៍ក៏មិននៅជាមួយ នៅថ្ងៃកើតហេតុមានរឿងអ្វីខ្លះ ថ្ងៃនោះខ្ញុំអង្គុយនិយាយជាមួយមិត្តម្នាក់ទៀតនៅក្នុងបន្ទប់ធំសឹកក៏មានមនុស្សបើកបង្អួចឲ្យលូនចូលមកក្រោយមកតាំងជឿសុងក៏ចូលមកផ្ទះខ្ញុំដោយកំហឹង អ្នកនាងប្រាប់ថាអ្នកដែលបើកបង្អួចលូនចូលមកគឺចុងចោតតាំងជឿសុងតើមែនទេ ចា គេមកផ្ទះមុខអ្នកនាងយ៉ាងម៉េចដែរ គេផ្ទះខ្លាំងណាស់ផ្ទះម្ដងមួយដៃខ្ញុំយកដៃរងកាន់តែរងគេកាន់តែផ្ទះខ្លាំងឡើង តុលាការជាទីគោរពនេះជាលទ្ធផលពិនិត្យរាងកាយសាក់សីឡាន់ជីងលទ្ធផលបញ្ជាក់យ៉ាងច្បាស់មានស្នាមជាំច្បាស់នៅដៃស្ដាំកន្ទុយភ្នែកឆ្វេងជ្រុងមាត់ឆ្វេងរបស់ឡាន់ជីង ពេលកើតហេតុអ្នកនាងនៅក្នុងផ្ទះដែរជាកម្មសិទ្ធិអ្នកនាងមែនទេ មែន តែអ្នកដែលទិញគឺលោកតាំងកូនក្តីខ្ញុំមែនទេ មែន អ្នកនាងនិងកូនក្តីខ្ញុំរស់នៅជាមួយគ្នាក្នុងបន្ទប់កើតហេតុមែនទេ មិនមែនទេ ខ្ញុំ ជាបែបនេះគេទុកខ្ញុំជារបស់រំសាយអារម្មណ៍យូរហើយ អ្នកនាងប្រាប់ថាកូនក្តីខ្ញុំផ្ទះអ្នកនាងតែគាត់ប្រើដៃស្ដាំឬដៃឆ្វេងផ្ទះអ្នកនាង ដៃស្ដាំផ្ទះច្រើនដៃផ្ទះមុខខ្ញុំក៏ប្រើដៃរងតែខ្ញុំកាន់តែរងគេកាន់តែផ្ទះខ្លាំងឡើង បើគាត់ផ្ទះមុខអ្នកនាងមិនព្រមឈុំតែហេតុអីបានជាកន្លែងរបួសជាដៃស្ដាំអ្នកនាងតុលាការជាទីគោរពខ្ញុំអស់សំណួរហើយលោកពូចូលទៅនិយាយនៅបន្ទប់ប្រជុំទៅ បាទ ខ្ញុំចាំនៅខាងក្រៅ អើយឃើញហើយមែនទេថាឡានជីងគេកុហកភ្នែកសឹងតែមិនព្រមព្រិច លោកពូមិនឃើញលោកពូប្រាប់ទេថាក្រៅពីឡាន់ជីងនៅមានមិត្តស្រីផ្សេងទៀត ពួកមេធាវីអាសានិយាយណាស់ថាអ្វីដែលមិនពាក់ព័ន្ធនឹងរឿងក្តីមិនគួរនិយាយមិនអញ្ចឹង ថាមិនពាក់ព័ន្ធទាំងស្រុងមិនត្រូវទេវាធ្វើឲ្យខូចមុខមាត់របស់លោកពូ យើងមិនមែនមានមិត្តស្រីតែម្នាក់ស្រាប់ហើយលោកតាំងគេថាលោកទុកគេជារបស់រំសាយអារម្មណ៍ឧស្សាហ៍ធ្វើបាបគេតើពិតទេត្រូវនិយាយដែរមែនទេ ត្រូវតែនិយាយលោកពូត្រូវប្តឹងពីបទធ្វើបាបរាងកាយបានលោកពូធ្វើបាបរាងកាយគេជាប្រចាំវាក៏ពិបាកនឹងជឿលោកពូថាមិនបានធ្វើដែរ ពេលខ្លះស្វឹងជ្រុលក៏ជ្រុលដៃបន្តិចមនុស្សស្វឹងចាំអ្វីមិនបាននោះទេគិតមើលទៅបើយើងមិនស្រឡាញ់គេទុកគេរំសាយអារម្មណ៍យើងទិញផ្ទះឲ្យគេធ្វើអីទៅលោកតាំងមិនចាំបាច់ឲ្យការទេអាយកានឹងសួរលោកមានអ្វីដែលមិនទាន់បាននិយាយទេគ្មានទេនិយាយអស់ហើយ លោកតាំងលោកមានកូនសោកបន្ទុំហេតុអីត្រូវលូនចូលតាមបង្អួចវិញ ថ្ងៃនោះមិនបានយកជាប់ខ្លួន ចុចកណ្ដឹងក៏បានដែរ ខ្ញុំចុចឡើងយូរតែគ្មាននរណាមកបើកទ្វារឲ្យខ្ញុំសោះ តែហេតុអីត្រូវចូលតាមបង្អួច ខ្ញុំបានឮសំឡេងមនុស្សឆ្លោះគ្នាក្នុងផ្ទះមានសំឡេងមនុស្សប្រុសខ្ញុំបារម្ភជីងបានជាបើកចូលទៅតាមបង្អួច ពេលចូលទៅហើយលោកឃើញអ្វីខ្លះ ខ្ញុំឃើញជីងនៅជាមួយប្រុសដែលខ្ញុំមិនស្គាល់
កាយវិការលោកពេលនោះគឺ ខ្ញុំចង់ចាប់ប្រុសម្នាក់នោះទុកសិន ឡាន់ជីងជាមួយប្រុសម្នាក់នេះឃើញលោកហើយពួកគេមានរឹកពីបែបម៉េច ប្រុសម្នាក់នេះគេចង់គេចខ្លួនភ្លាម មានរឿងអីកើតឡើង យើងបតាយបតប់គ្នាជាមួយនឹងគេមកផ្លែតហើយជីងក៏ចាប់ខ្ញុំយ៉ាងជាប់ទើបធ្វើឲ្យប្រុសនេះរត់បាត់ទៅ ហេតុអីឡាន់ជីងចាប់លោក នាងមិនគួរសួរទេព្រោះគេមានអ្វីជាមួយនឹងប្រុសម្នាក់នេះគេខ្លាចខ្ញុំចាប់បាន មានអ្វីជាមួយប្រុសម្នាក់នេះ ខ្ញុំបានន័យថាក្រោយខ្នងខ្ញុំពួកគេជាសហាយនឹងគ្នា ពេលលោកចូលទៅឃើញឡាន់ជីងក្នុងសភាពណាដែរ មុខគេហើម មានអ្វីទៀតទេ ដៃខាងស្ដាំមានរបួស តាមដែលលោកឃើញឡាន់ជីងជាមួយប្រុសម្នាក់នេះមានរឿងអីកើតឡើងនៅក្នុងផ្ទះ ពួកគេវាយគ្នា លោកប្រាប់ថាគ្មានកូនសោលោកខ្លាចឡាន់ជីងមានគ្រោះថ្នាក់បានបើកបង្អួចចូលទៅមែនទេ មែនហើយ ឬលោកគ្មានកូនសោព្រោះឡាន់ជីងដូរមេសោពួកលោកឈប់រស់នៅជាមួយគ្នាហើយលោកយល់ស្របទេ មិនយល់ស្របខ្ញុំជាអ្នកទិញបន្ទប់ឲ្យគេទិញដើម្បីនៅជាមួយគ្នាបច្ចុប្បន្នក៏នៅដែរ បាននៅជាមួយគ្នាពិតមែនហេតុអីគេដូរមេសោតែលោកមិនដឹង មិនបានត្រឡប់តែប្រហែលថ្ងៃគេក៏ដូរមេសោខ្ញុំពិតជាមិនដឹងមែន បានឡាន់ជីងដូរមេសោតែមិនប្រាប់លោកគឺគេចង់ប្រាប់ថាពួកលោកលែងបាននៅជាមួយគ្នាហើយលោកយល់ស្របដែរទេ តាំងពីដើមដល់ចប់មិនដែលនិយាយរឿងលែងគ្នាទេខ្ញុំគឺជាអ្នកទិញផ្ទះដើម្បីនៅជាមួយគេមិនបានទិញដោយខ្លួនឯងនោះទេ នៅថ្ងៃកើតហេតុពេលលោកចូលទៅឃើញឡាន់ជីងនៅជាមួយប្រុសផ្សេងនៅជាមួយគ្នាតែពីរនាក់លោកមានអារម្មណ៍យ៉ាងម៉េច ខ្ញុំប្រកាសជាខឹង ខឹងប៉ុណ្ណាដែរ សាស័យសូមឆ្លើយតបសំណួរផង បើជានាងវិញនាងខឹងដែរទេ ខឹងដល់ចង់ផ្ទះមនុស្សមែនទេ មែន លោកក៏ខឹងដល់ថ្នាក់ធ្វើបាបឡាន់ជីងមែនទេ មិនមែនខ្ញុំមិនបានធ្វើអីគេទេកុំមកចាត់ប្រកាន់ខ្ញុំ មិញនេះលោកប្រាប់ថាខឹងដល់ចង់ផ្ទះមនុស្ស ប្រាប់ថាចង់ផ្ទះតែខ្ញុំមិនបានផ្ទះទេ លោកប្រាប់ថាឡាន់ជីងចាប់លោកទុករួចលោកក៏ច្រានគេចេញលោកច្រានគេយ៉ាងម៉េច ខ្ញុំប្រើដៃច្រាន ហើយឡាន់ជីងគេធ្វើយ៉ាងម៉េចដែរគេមកចាប់លោកទៀតទេ មិនបានចាប់ ព្រោះថាលោកច្រានគេខ្លាំងធ្វើឲ្យគេដួលក្រោកមិនរួចពិតមែនទេ មិនមែននោះទេ តុលាការជាទីគោរពខ្ញុំអស់សំណួរហើយទិញបន្លែដែរទេស្បៃសឬស្បៃទេឬក៏យកខាត់ណាស្បៃសឬស្បៃទេឬក៏យកខាត់ណាថ្ងៃនេះនាងដាំបាយណាអូខេច្បាស់ហើយយាយហើយឈរស្លើដូចបន្លែកំពុងគិតរឿងក្តីមែនទេពិតមែនហើយថ្ងៃនេះគាត់ច្រឡោតដាក់អាយកាលោកចៅក្រមច្បាស់ជាមិនពេញចិត្តធ្វើស៊ុបដំឡូងបារាំងនិងពេញប៉ោះទេបើមិនរឿងច្រើនបែបនេះរាល់ថ្ងៃពិតជាល្អចាំត្រង់នេះហើយហេតុអីខ្ញុំទៅមើលត្រីខ្លាចនាងឆ្អាបក្លិនមិនអីទេហូបត្រីផ្លាធូល្អជាងអាឡូម៉ាស្ងប់អារម្មណ៍ប្រាប់អាយៀនឲ្យតាំងស្មារតីមិនបាច់និយាយអ្វីទេចាំខ្ញុំទៅនៅកាត់នោះ ម៉ា អាយ៉ាមកល្អហើយជួយឲ្យមួយយៀន ចា ផង ហួរខ្ញុំមិនបានលុយរបស់គេទេ លោកអាខ្ញុំជាបងស្រីយាយឈុយយៀនពួកយើងមកជាគ្នា មកតាមខ្ញុំមក ម៉ាចាំត្រង់នេះហើយកុំខ្លាចអី អាមួយទៅជាមួយចែកុំខ្លាច ហេតុអីបានជាបង្ហាញខ្លួននៅកន្លែងកើតហេតុដែលជាសន្តាគារ ខ្ញុំស្នាក់នៅទីនោះ ពេលកើតហេតុប្រហែលជា5ម៉ោងកន្លះពេលនោះកំពុងធ្វើអី ធ្វើកិច្ចការផ្ទះនៅក្នុងបន្ទប់ មានអ្នកប្តឹងថាឃើញនាងដើរទៅដើរមកលួចមើលមកបន្ទប់គេតើជាការពិតទេ ខ្ញុំបានលើសំឡេងប្លែកបានជាចង់ដឹងថាមានរឿងអីកើតឡើង ចង់លួចរបស់មែនទេ ខ្ញុំមិនបានលួចពិតមែន ឯងមានសិទ្ធិមិននិយាយមិនតបអ្វីទាំងអស់ អ្នកប្តឹងទេមកដកពាក្យបណ្ដឹងប្រាប់ថារកឃើញរបស់ដែលបានជារឿងយល់ច្រឡំ អរគុណហើយ អេមកវិញហើយ មែនហើយ យកកូនសៅវិញទៅ អរគុណអំឡាយទៅធ្វើការចា អេនាងមិនសមនឹងកន្លែងបែបនេះទៅផ្ទះមុនទៅ នាំដើរមើលបន្តិចបានទេ ហាមានអ្វីគួរឲ្យចង់មើល
ប៉ុណ្ណឹងក៏អស់ហើយ បន្ទប់មិនទំនេរកុំអីនាំដើរមើលហើយគ្រាន់តែសុំដើរមើលបន្តិច អេបន្ទប់នៅខាងនោះ1 2 3 4 5 6 7 8 9 10បន្ទប់គ្រប់ចំនួនណែត្រង់នេះមានកាមេរ៉ាកន្លែងបង់លុយមិនបាច់ខ្លាចចោលប្លន់ ការពិតគួរដាក់កាមេរ៉ានៅផ្លូវដើរចូលការពារខ្លួនឯងការពារភ្ញៀវកុំឲ្យមានករណីបែបនេះកើតឡើងទៀត ម៉ែណៃបើដាក់កាមេរ៉ាក៏គ្មានអ្នកណាហ៊ានចាត់ທາງខ្ញុំលុយរបស់ដែរ ហើយបានស្អែកចាំឲ្យជាងមកដំឡើងឲ្យក ុំបន្ទោសគេក្មេងក៏ធាត់ចូលចិត្តដើរមើលតាមបន្ទប់គេបើជាខ្ញុំក៏សង្ស័យដូចគ្នាដែរ យ៉ាងម៉េចនឹងបងកុំហៅខ្ញុំថាក្មេងកំាប់អី មកពីឯងធាត់ពិតមែន ប្អូនមិនបានធាត់ហើយគេអញ្ចឹងធ្វើអី នាងប្រហែលមិនដឹងទេពេលមុនប្អូនខ្ញុំធាត់មូលដូចជាបានអញ្ចឹងខ្ញុំបង្ខំឲ្យគេសម្រក់បានពេលនេះមកមើលឃើញស្អាតអន្តែងហេហាមបន្ទឿនណាបន្លែឥឡូវត្រូវត្រាំយូរអន្តែង មិនបានបន្ទឿនមកជួយលាងអង្ករអន្តែ វ៉ាវមានមនុស្សផ្លាស់ប្ដូរ ខ្ញុំគ្រាន់តែមិនចង់ឃ្លាន មិនចង់ ត្រូវដាំប្រមាណ ហើយនាងហូបអត់ អត់ទេ អញ្ចឹងមួយពេងបានហើយ ហាហូបគ្រប់ដែរ ក្រុមចង់ស៊ូបានល្មើសធ្វើបាបរាងកាយយ៉ាងម៉េច គិតខ្លះហើយតែស្អែកត្រូវទៅសួរអេស្លីសិន អេដឹងទេថាអេស្លីធ្លាប់ធ្វើជាមិត្តស្រីលោកគ្រូខ្ញុំលេងប្រពន្ធភ្លាមគាត់ផ្លែន ហាពិតដែរមិនដែលដឹងទេ ស្មានថាដឹងហើយ ហើយដឹងអ្វីទៀត អេស្លីស្អាតដល់ម្លឹងសិស្សគ្រូឃើញគ្នារាល់ថ្ងៃគ្មានអីទៅចម្លែង អញ្ចឹងតើបានជាលោកគ្រូនាងទទួលកូនសិស្សថ្មីតែលក្ខខណ្ឌមិនដូចពីមុន អេភ្នែកនាងនេះអន់ណាស់នាងភ្នែកអន់តែមានមនុស្សភ្នែកមុន ហើយអ្នកណាទៅដែលភ្នែកមុន ហេយកទៅណា ចាក់ទឹកចោល ចាក់មិនណា ហានេះជាទឹកអង្ករណា ទឹកអង្ករលាងបន្លែបានល្អខ្លាំង ហើយក៏ខ្វក់ណាស់មិនល្អទេដឹង ល្អបំផុតអេធ្វើស្អីនឹង ដាំបាយមិនដាក់ចូលឆ្នាំងតើដាំយ៉ាងម៉េច អេព្រះនាងមិនដាក់ទឹកផងដាំបាយយ៉ាងម៉េចទៅ ត្រូវហើយ ហួននិយាយ អើយ ថ្ងៃសៅរ៍យើងរវល់មានអីឆាប់និយាយទៅ លោកពូសភេពេលនេះពិបាកជាផុតពីបទល្មើសធ្វើបាបរាងកាយណាស់ យើងមានលុយជួលពួកនាងត្រូវតែជួយយើងឲ្យឈ្នះមិនមែនឲ្យយើងទទួលទោសទេលោកតាំងពួកយើងចង់ឲ្យលោកគិតឲ្យល្អថាលោកមានភស្តុតាងបញ្ជាក់ថាលោកមិនបានធ្វើបាបឡានចិញ្ទេសួរយើងពួកឯងត្រូវទៅរកភស្តុតាងដោយខ្លួនឯង លោកពូតាំងកុំថាខ្ញុំចេះដឹងលោកពូបានដាក់កាមេរ៉ានៅផ្ទះឡានចិញ្ចឹងទេ កាមេរ៉ាឈួតស្អីទៅលោកតាំងកាមេរ៉ាជាភស្តុតាងអាចបញ្ជាក់ពីភាពស្អាតស្អំរបស់លោកបានបើសិនជាលោកមានលោកឆាប់យកវាចេញភ្លាមមក លើកលែងលោកពូផ្ទះគេពិតមែនមិនអញ្ចឹងលោកពូមិនខ្លាចនឹងឲ្យទេ ខ្លាចមែនទេយើងមិនដែលខ្លាចទេលោកតាំងសម្រាប់ថាមានកាមេរ៉ាឬអត់មាន ហេតុអីមុននេះមិនប្រាំ ហើយយើងលួចភ្ជាប់មិនឲ្យអ្នកណាដឹងនោះទេ ចំណុចដែលលោកពូដាក់កាមេរ៉ាមើលឃើញកន្លែងកើតហេតុទេ ឃើញបន្ទប់ទទួលភ្ញៀវទាំងមូលលោកតាំងចូលទៅម៉ោង 4 ជាងយើងមើលពីម៉ោង 3 ជាងទៅ គ្រប់តុលាការ តុលាការជាទីគោរពខាងចុងចោតមានផតាំងថ្មីមកបង្ហាញ មេតាវីហូពិចារណាក្តីលើពាក់កណ្ដាលហើយទើបមានផតតាំងថ្មី ផតាំងថ្មីគឺคลิปនៅកន្លែងកើតហេតុមើលឃើញច្បាស់ថានៅពេលនោះមានអ្នកណាបានធ្វើអីខ្លះជាផតាំងសំខាន់តុលាការជាទីគោរពសូមទទួលសំណើផង បើសំខាន់មិនក៏ពីមុនមិនបង្ហាញ ដោយសារតែកូនក្តីគិតដល់សិទ្ធិអ្នកនាងឡាន់និងខ្លួនគាត់
ទើបមិនចង់លាតត្រដាង ហើយកោស៊ូយល់យ៉ាងម៉េចដែរ តុលាការជាទីគោរពខាងដើមចោតទើបទទួលបានពាក្យបកស្រាយទើបត្រូវការពេលពិសោធន៍បុគ្គលនៅក្នុងឃ្លីបជាមុនសិន អស់បងហើយយ៉ាងមិនខ្លះទៅលោក ខ្ញុំត្រូវទៅវិញហើយ ជប់សិនលោកតាំង លោកពូតាំងនាងបានចិត្តណា មិនទាន់ចាប់រឿងក្តីផងធ្វើខ្លួនដូចឈ្នះ 100% ទៅអរគុណ ចាំបានថាមនុស្សលើកមុនមិនមែនអញ្ចឹងទេដូរមែនទេ សង្ស័យដូរតកែហើយវីវហើយមិនដឹងថាឆ្ងាញ់ដូចមុនអត់ទេ តែលោកនៅតែចូលចិត្តមកទីនេះ ចូលចិត្តជាពិសេសដឹងខ្លួនទេនាងសួរលោកតាំងជាសុងថាដាក់កាមេរ៉ាឬអត់គឺស្មើនឹងការក្លាប់រឿងក្តីមួយទាំងមូល តាមពិតខ្ញុំខ្លាចតឡាការមិនអនុញ្ញាតទោះគាត់កាច់បន្តិចតែក៏យុត្តិធម៌ចង់រអ៊ូក៏រអ៊ូទៅរាល់លើកដែលឡើងសាវនាការខ្ញុំបុកពោះណាស់ ត្រូវចៅក្រមស្ដីបន្ទោសត្រូវកូនក្តីជេរពេលខ្លះខ្ញុំក៏ប្រកែកជាមួយនាងដោយមិនដឹងខ្លួននាងអន់ចិត្តជាមួយខ្ញុំដែរទេ ខ្ញុំមិនទៅប្តឹងលោកប៉ាទេខ្លាចគាត់ថាខ្ញុំទុនជ្រាយក ុំបន្ទោសខ្លួនឯងអីមេធាវីថ្មីត្រូវតែជួបឧបសគ្គអញ្ចឹងហើយខ្ញុំក៏ធ្លាប់ធ្វើខុសនៅសាវនាការដែរការពិតអង្គុយស្ដាប់មួយសបកមានអារម្មណ៍ថាប្លែកគិតថាបដូរអាយកាក៏មិនប្លែកអីដែរតែមិនអាចដូរអ្នកទោសបានទេត្រូវទេ ខ្ញុំក៏ឆាប់អូវលីចេញមកវិញក៏ត្រូវគេសោកចំអកដល់ពេលនេះ ហើយការនោះចៅក្រមណាដែរ ចាំមិនបាននោះទេ អូខេ cheers ជាបន្តិចទៀតត្រូវចាក់ឌីនេះ ហេមិនទាន់ឃើញឡាន់ជីងទេលោកគិតថាគេមកអត់ 人戰，埋頭全力向前，迎照着挑戰。有你做我的一張靠椅，人尋求同伴感染，原來憑藉溫